ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណមេធាវីលោកកឹមសុខាសង្ឃឹមថាសាលាឧទ្ធរនឹងដោះលែងលោកកឹមសុខាដែលមានវត្តមានលោកកឹមសុខាជាលើកដំបូងនៅថ្ងៃប្រហ័សស្អែកនេះមន្ត្រីការពារសិទ្ធិមនុស្សអន្តរជាតិអះអាងថាសហគមន៍អឺរ៉ុបនិងសហភាពអាមេរិកនឹងចាត់វិធានការដាក់ទណ្ឌកម្មកម្ពុជាបន្ថែមនៅខែកុម្ភៈខាងមុខអាជ្ញាធរខេត្តមណ្ឌលគិរីបញ្ជាក់ថាប៉ូលីសការពារព្រំដែនជាអ្នកបាញ់សម្លាប់មន្ត្រីល្បាតព្រៃឈើ3នាក់នៅក្នុងការផ្សាយនារីត្រីនេះដែរយើងនឹងមានបទសម្ភាសជាមួយលោកសំរងស៊ីជុំវិញការបង្កើតចលនាសង្គ្រោះជាតិនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីបាទផ្សាយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទវត្តសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកហែមសុជាតិមេធាវីលោកកឹមសុខាសង្ឃឹមថាសាលាឧទ្ធរនឹងដោះលែងកូនក្តីរបស់លោកក្នុងសវនាការដែលមានវត្តមានលោកកឹមសុខាជាលើកដំបូងនៅថ្ងៃប្រហ័សស្អែកនេះនៅវេលាម៉ោង8ព្រឹកបាទនេះគឺជាលើកទី1ហើយដែលតុលាការបានអនុញ្ញាតឲ្យនាំខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិពីពន្ធនាគារត្រពាំង plong មកចូលរួមសវនាការក្នុងសំណុំរឿងសុំនៅក្រៅឃុំជាបណ្ដោះអាសន្ននៅឯរាជធានីភ្នំពេញកន្លងមកក្រុមមេធាវីបានស្នើសុំគ្រប់មធ្យោបាយតាមផ្លូវច្បាប់ក៏ប៉ុន្តែតុលាការមិនដែលយល់ព្រមតាមសំណើម្ដងណាឡើយលោកហែមសុជាតិឲ្យអាស៊ីសេរីដឹងថាក្រុមមេធាវីក៏នឹងចូលរួមសវនាការហើយលោកសង្ឃឹមថាសាលាឧទ្ធរនឹងដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញលោកបានឲ្យដឹងទៀតថាក្រុមមេធាវីនឹងលើកពីមូលហេតុផ្លូវច្បាប់ជូនតុលាការព្រមទាំងស្នើសុំឲ្យសាលាឧទ្ធររក្សាទុកលោកកឹមសុខានៅពន្ធនាគារក្នុងរាជធានីភ្នំពេញវិញក្នុងករណីដែលរងចាំសេចក្តីសម្រេចរបស់សាលាឧទ្ធរជុំវិញរឿងសុំនៅក្រៅឃុំនេះកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតក្នុងចំណោមប្រជាជនសរុបជិត 3,000 លាននាក់កំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបទៅលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបាទក្រុមអ្នកខ្លោះមើលនិយាយថាសហគមន៍អឺរ៉ុបរដ្ឋសភានិងព្រឹទ្ធសភាសហរដ្ឋអាមេរិកនឹងប្រើវិធានការបន្ថែមគឺដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់រដ្ឋាភិបាលកម្ពុជានៅចុងខែកុម្ភៈខាងមុខដើម្បីឆ្លើយតបទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson បានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាប្រទេសចំនួន28ក្នុងសហភាពអឺរ៉ុបនឹងចេញសេចក្តីសម្រេចចិត្តមួយនៅចុងខែកុម្ភៈខាងមុខនេះនៅទីក្រុង Brussels នៃប្រទេស Belgium ដើម្បីប្រើវិធានការក្តៅក្នុងការដាក់ទណ្ឌកម្មខាងវិស័យកាត់ដេរទៅលើរដ្ឋាភិបាលលោកហ៊ុនសែនលោកបន្តថាចំណែកខាងសហរដ្ឋអាមេរិកឯនោះវិញក្រុមសមាជិកព្រឹទ្ធសភារបស់ប្រទេសមហាអំណាចមួយនេះក៏នឹងបញ្ចេញច្បាប់មួយដើម្បីដាក់ទណ្ឌកម្មដល់កម្ពុជាដែរមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជានៅមិនទាន់អាចសុំឆ្លើយតបទៅនឹងគម្រោងដាក់ទណ្ឌកម្មរបស់សហគមន៍អន្តរជាតិនៅឡើយទេក៏ប៉ុន្តែលោកហ៊ុនសែនកន្លងមកធ្លាប់បង្ហាញមោទនភាពថាលោកមិនខ្វល់សោះឡើយអំពីការដាក់ទណ្ឌកម្មណាមួយរបស់អន្តរជាតិទៅលើរដ្ឋាភិបាលរបស់លោកនោះគឺមានតែជំរុញឲ្យកាត់ផ្តាច់ជំនួយឬដាក់ទណ្ឌកម្មឲ្យបានឆាប់ទៀតផងទោះជាយ៉ាងណាក៏ដោយក្រុមសហជីពកម្មករប្រមានថាប្រសិនបើកម្ពុជាទទួលរងទណ្ឌកម្មពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមែននោះវានឹងប៉ះទង្គិចខ្លាំងដល់កម្មករខ្មែរជាង700,000នាក់និងអាចធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសរងគ្រោះមហន្តរាយធ្ងន់ធ្ងរកាលពីថ្ងៃទី24ខែមករា
ក្រុមសមាជិកព្រឹទ្ធសភាអាមេរិកបានសរសេរលិខិតមួយច្បាប់ទៅអគ្គរដ្ឋទូតរបស់ខ្លួនប្រចាំអង្គការសហប្រជាជាតិអ្នកស្រី Nikki Haley ដើម្បីឲ្យបង្កើនការដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជាចំពោះការរំលោភសិទ្ធិមនុស្សការប្រើប្រាស់ប្រព័ន្ធយុត្តិធម៌ខុសច្បាប់ការរំលាយបកប្រឆាំងការចាប់វេបកប្រឆាំងដាក់ពន្ធនាគារព្រមទាំងការហាមមិនឲ្យមន្ត្រីបកប្រឆាំង118នាក់ធ្វើនយោបាយនោះពួកគេជំរុញឲ្យអ្នកស្រី Nikki ប្រើឥទ្ធិពលរបស់អាមេរិកក្នុងការដាក់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យឯកោពីពិភពលោកបាទលោកនៅនាងជាទីមេត្រីសមត្ថកិច្ចខេត្តមណ្ឌលគិរីនិងមន្ត្រីកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅពុំទាន់ចាប់បានជនល្មើសដែលបាញ់សម្លាប់មន្ត្រីអង្គការមិនមែនរដ្ឋាភិបាលអាវុធហត្ថនិងបរិស្ថានសរុបចំនួន3នាក់នោះបាននៅឡើយទេនៅថ្ងៃទី31មករានេះជនរងគ្រោះទាំង3នាក់ត្រូវបានជនសង្ស័យបាញ់សម្លាប់កាលពីថ្ងៃទី30មករាក្នុងអំឡុងពេលដែលពួកគាត់ចុះបំពេញបេសកកម្មការពារព្រៃឈើនៅតំបន់អភិរក្សសត្វព្រៃកែវសីមាឃុំសែនមនោរមស្រុកអូរាំងសមត្ថកិច្ចសង្ស័យជំហានដំបូងថាមូលហេតុដែលនាំឲ្យផ្ទុះអាវុធគឺជារឿងគំនុំរវាងសមត្ថកិច្ចការពារឈ្មោះឈើនិងជនរងគ្រោះកាលពីព្រឹកថ្ងៃទី30ខែមករាជនរងគ្រោះបានចុះល្បាតព្រៃក្នុងដែនជម្រកសត្វព្រៃកែវសីមាបានខ្វាត់ម៉ាស៊ីនត្រង់ស៊ីនើនិងរឹបអូសវត្ថុតាងមួយចំនួនពីឈ្មួញពេលល្ងាចថ្ងៃទី30មករាពួកគាត់បានវិលត្រឡប់មកលំនៅឋានវិញតែត្រូវជន់សង្ស័យលបបាញ់សម្លាប់ពាក់កណ្ដាលផ្លូវពេលកំពុងធ្វើដំណើរដោយម៉ូតូនៅត្រង់ចំណុចប៉ុស្តិ៍អូឡេជិតព្រំដែនកម្ពុជាវៀតណាមទីភ្នាក់ងារព័ត៌មានAP បានដកស្រង់សម្ដីមន្ត្រីបរិស្ថានម្នាក់ថាជនរងគ្រោះទាំង3នាក់ស្លាប់ដោយសារកងសមត្ថកិច្ចរបស់រដ្ឋាភិបាលជាអ្នកបាញ់សម្លាប់ដែលពួកគាត់ទាំងនោះជាអ្នកការពារឈ្មួញជួញដូរឈើខុសច្បាប់ទីភ្នាក់ងារដដែលសរសេរបន្ថែមទៀតដោយយោងតាមឯកសាររបាយការណ៍សមត្ថកិច្ចថាជនសង្ស័យទាំង3នាក់ជាប៉ូលីសការពារព្រំដែនអ្នកនាំពាក្យអាវុធហត្ថលើផ្ទៃប្រទេសអេងហ៊ីប្រាប់អាស៊ីសេរីយ៉ាងខ្លីថាគណៈកម្មការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើថ្នាក់ជាតិកំពុងតែចុះស៊ើបអង្កេតករណីនេះហើយបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយជាមួយលោកអ៊ុចលេងដែលជាប្រធានអង្គការពិសេសសិទ្ធិមនុស្សកម្ពុជាដែលលោកបានចុះទៅអង្កេតផ្ទាល់នៅកន្លែងកើតហេតុនោះបាទសូមជម្រាបសួរលោកអ៊ុចលេងបាទបាទជំរាបសួរបងជំនិតមុតបាទតែជំរាបសួរអ្នកស្ដាប់វិទ្យុស៊ីសេរីទាំងអស់បាទបាទខ្ញុំចូលរួមសោកស្ដាយផងដែរដែលអ្នកធ្វើការការពារបរិស្ថាន3អ្នកធ្វើត្បិតតែមិនមែនក្រុមរបស់លោកក៏ដោយចុះក៏ប៉ុន្តែក៏ជាយើងរាប់ថាជាសហការីការពារបរិស្ថានដែរត្រូវគេបាញ់សម្លាប់ទាំង3អ្នកនោះលោកអុចលេងតាមមកដល់ពេលនេះពីខាងលោកវិញមានដំណឹងអីផ្លាយពីអ្វីដែលខ្ញុំបានផ្សាយមិញនឹងទេមានការសង្ស័យថានេះបើតាមប្រភព AP មានការសង្ស័យថាគឺតាមពិតគឺប៉ូលីសខ្មែរនឹងតែម្ដងអ្នកការពារព្រំដែនខ្មែរនឹងតែម្ដងឆ្លៀតឱកាសរកស៊ីនឹងគឺទៅការពារឈ្មួញហើយក៏បាញ់ពួកអ្នកការពារបរិស្ថាននឹងទៅពីខាងលោកអ៊ុចលេងវិញមានដំណឹងអីផ្សេងទៀតដែរទេបាទខ្ញុំបានទទួលព័ត៌មានស្រីស្រីគ្នានឹងដែរបាទហើយយើងមានការសោកស្ដាយណាស់ដែលអ្នកបងបងដែលខិតខំការពារព្រៃឈើត្រូវបានបាត់បង់ឲ្យជីវិតទៅវិញដោយសារតែកងកម្លាំងប្រវត្តិការពារព្រំដែនការពារប្រយោជន៍ឈ្មួញទាំងនោះហើយនិយាយថាឈ្មោះទាំងនោះមិនគួរមានរហស្សនាមថាងារជាអង្គការទេឈ្មោះទាំងនោះគួរតែមានងារជាអកតញ្ញូដែលមកក្លន់ឈើពីស្រុកខ្មែរហើយបែរជាមកបាញ់សម្លាប់អ្នកការពារព្រៃឈើទៅវិញជួយទៅវិញគឺខាងរាជរដ្ឋាភិបាលនៅតែបន្តឲ្យមានការបាញ់សម្លាប់អ្នកការពារព្រៃឈើការពារបរិស្ថានពីមួយឆ្នាំទៅមួយឆ្នាំបន្ទាប់ពីលោកជនពធីដែលបានត្រូវបានគេសម្លាប់តាំងពីឆ្នាំ2012កន្លងមកឬក៏លោកតាំងត្រីនៅមរុលត្រីជាដើមនឹងត្រូវបានគេបាញ់សម្លាប់កន្លងមកហើយឆ្នាំនេះឆ្នាំទៅដូចមានឆ្នាំ2ឆ្នាំទៅដូចមាន2អ្នកទៀតនៅខាងព្រះវិហារឆ្នាំនេះមាន3អ្នកទៀតនៅពេលដែលចំនួនឈើកំពុងតែមានការកើនឡើងហើយការបាញ់សម្លាប់នេះគឺមានបំណងមួយគឺដើម្បីការពារប្រយោជន៍ឈ្មួញតែប៉ុណ្ណឹងដើម្បីជួយសម្រួលឬក៏កាងឈើឲ្យមានការនាំចេញទីស្រុកខ្មែរទៅប្រទេសវៀតណាមដោយរលូនតែប៉ុណ្ណឹងដោយមិនមានការបង្ពន់ដោយមិនមានការមិនឲ្យព័ត៌មានបាច់ចាយទៅថ្នាក់លើព្រោះជាមិនមានឲ្យព័ត៌មានបាច់ចាយទៅថ្នាក់អន្តរជាតិពពកទៅបណ្ដាលមានការបាញ់សម្លាប់បំបិតមាត់បែបនេះតែម្ដងដែលមានចរិតសាហាវយងខ្នងជាថ្មលអន្តរជាតិដែលគេមិនគិតអំពីច្បាប់ដែលគេមិនគិតអំពីអាយុជីវិតដែលគេមិនគិតអំពីអ្វីទាំងអស់ធ្វើយ៉ាងម៉េចឲ្យតែបានលុយ
ដើម្បីដាក់ចូលកប៉ៅធ្វើការមានបានដើម្បីប្រជាជនខ្លួនរបស់ពួកគេបាទបាទលោកអ៊ុចលេងយើងបានឃើញសេចក្តីរាយការណ៍ដែលខ្ញុំបាទបានអានជូនអំបញ្ញមិញនឹងហើយពួកគាត់ទាំង3នាក់នឹងគឺថាបានចាប់វត្ថុតាងមួយចំនួនបានចាប់ម៉ាស៊ីនត្រង់ស៊ីនើអីផងដើម្បីទុកជាភស្តុតាងហើយនៅពេលដែលពួកគាត់បានធ្វើការងារដើម្បីជាប្រយោជន៍ជាតិនេះបានរឹបអូសយកភស្តុតាងដើម្បីដាក់ទោសជនអុក្រិតដែលបំផ្លាញកាប់បំផ្លាញព្រៃឈើនេះពួកគាត់ត្រូវទទួលរងគ្រោះដល់ជីវិតយកជីវិតដើមទុននេះគឺជាបញ្ហាសំខាន់បើសិនជាពួកគាត់ទាំង3នាក់នឹងបើទៅហើយមិនចាប់ម៉ាស៊ីនត្រង់ស៊ីដឺរបស់គេទេបើមិនចាប់យកវត្ថុតាងរបស់គេទេហើយទៅស៊ីលុយជាមួយគេនឹងទៅក៏រស់មានជីវិតមកយកលុយយកមកឲ្យប្រពន្ធកូនមកដើរស៊ីចាយទៅបើសិនជាធ្វើការដោយយុត្តិធម៌ទេត្រូវយកជីវិតធ្វើជាដើមទុនបែបនេះតើលោកដែលមកដល់ពេលនេះហើយខ្ញុំសូមប្រើពាក្យនេះចុះនៅមានជីវិតនៅឡើយហើយសង្ឃឹមថាលោកនឹងមានជីវិតតទៅទៀតតើលោកធ្វើបែបណាដែលលោកអាចនៅតែអាចតតាំងបានហើយជួយបរិស្ថានបានហើយហើយអាចនៅមានជីវិតរស់រៀនបានតទៅទៀតហ្នឹងតើលោកមានការផ្ដល់យោបល់បែបណាដែរថាទៅគ្នាច្រើនប៉ុន្តែតាមពិតទៅ3នាក់ឯនៅតែគេបាក់បាញ់បានតើគួរធ្វើបែបណាដែលមានឆន្ទៈការពារបរិស្ថានហើយអាចការពារជីវិតបានទៀតនោះបាទចំពោះជីវិតខ្ញុំគឺបាននៅរសារដល់ថ្ងៃនេះគឺមានលក្ខណៈសំណាងតែប៉ុណ្ណោះខ្ញុំគ្មានដោយសំណាងទេមិនមែនមកពីយុទ្ធវិធីអីទេបាទដោយគ្មានវិធីអីទេគឺយើងធ្វើការការពារព្រៃឈើដោយចំហដោយបាត់ដៃទៅទេដោយមិនមានអាវុធកាន់នៅនឹងដៃទល់សោះមានតែបិចហើយនឹងកាមេរ៉ាទូចមួយតែប៉ុណ្ណឹងអញ្ចឹងវាជាសំណាងរបស់ខ្ញុំដែលខ្ញុំរស់នៅមានជីវិតដែលរត់គេចអំពីកងកម្លាំងប្រអាវុធនៅតាមក្នុងព្រៃហ្នឹងតាមបាញ់ប្រហារតាមចាប់ចងតាមយាយីកន្លងមកគឺមិនមែនតិចដងទេក៏ដូចជាមន្ត្រីបរិស្ថានគ្រប់តំបន់ទាំងអស់គឺធ្វើការហាមឃាត់ខ្ញុំមិនឲ្យចូលទៅក្នុងតំបន់ព្រៃឈើក៏ឲ្យខ្ញុំនឹងមើលឃើញឬក៏ថតយកផុសតាងអំពីការកាប់បំផ្លាញពីព្រៃឈើនៅក្នុងតំបន់ការពារមួយចំនួននៅក្នុងប្រទេសកម្ពុជាជាពិសេសអំពីការបាក់បណ្ដោយឲ្យជនជាតិវៀតណាមមកកាប់បំផ្លាញព្រៃឈើដែលជាកេរមរតករបស់ប្រទេសកម្ពុជាហើយដឹកជញ្ជូនទៅឆ្លងដែនដោយ direct តែម្ដងដោយមិនមានការត្រួតពិនិត្យដោយមិនមានការបង្ពន់ដោយមិនមានអាជ្ញាប័ណ្ណអីទាំងអស់គឺថាដឹកកាប់ភ្លាមដឹកផ្លេតចេញម្ដងអ្នកដែលដោយមានកងកម្លាំងប្រដាប់អាវុធស្គកមានកំភ្លើងនៅលើឡានរើមានកំភ្លើងនៅលើឡានយីដុកដូចជាឆ្នាំនេះគឺថាជនជាតិវៀតណាមអាចប្រើកំភ្លើងបាញ់រហូតចេញដល់9គ្រាប់នេះហើយដែលជាងអាចមានការព្រួយបារម្ភអំពីសុវត្ថិភាពអ្នកការពារប្រិឈើអ្នកការពារបរិស្ថានទៅទៀតដែលផ្ទុយទៅវិញគឺរាជរដ្ឋាភិបាលគាត់មិនបានមិនត្រឹមតែមិនការពារអ្នកការពារប្រិឈើការពារបរិស្ថានទេបែរជាចាត់ទុកថាគាត់នឹងជាពួកគាត់នឹងជាឆ្អឹងតឹងកទៅវិញដោយមិនទទួលស្គាល់អំពីរបាយការណ៍មិនទទួលស្គាល់អំពីការពិតអំពីការរីកសក្តីរីកការណាមួយហើយតែងតែចាត់ប្រកាន់អ្នកការពារបរិស្ថានអ្នកការពារប្រជាថាជាអ្នកបដិវត្តពណ៌បដិវត្តខ្មៅបដិវត្តសស្អីគេនោះវាធ្វើឲ្យអ្នកការពារបរិស្ថានមួយចំនួននឹងអអន្តពុតចិត្តអ្នកខ្លះក៏លៀតឈប់អ្នកខ្លះក៏ដូរមុខរបស់ផ្សេងហើយខ្ញុំទើបតែមកជួបជាមួយសកម្មជនការពារបរិស្ថានការពារប្រជានឹងគាត់បាក់ទឹកចិត្តសំបីតែគាត់ឈឺហើយបបមកវិញក៏អត់មានតែគឺគាត់រត់គេចខ្លួនដើម្បីរស់អញ្ចឹងគាត់មានការលំបាកមែនទែននៅក្នុងការការពារព្រៃឈើដោយចេញពីចិត្តស្មោះយើងមិនរាប់បញ្ចូលទៅនឹងអ្នកការពារព្រៃឈើដើម្បីប្រយោជន៍អ្នកដែលការពារព្រៃឈើដើម្បីការពារប្រយោជន៍ឈ្មោះនេះទេគឺយើងចង់និយាយអ្នកដែលការពារព្រៃឈើដើម្បីថែរក្សាកេរមរតកដូនតាយើងដែលបន្សល់ទុកតាំងពីរាប់ពាន់ឆ្នាំតមកហើយហើយឥឡូវនេះឆ្នាំនេះគឺជាឆ្នាំចុងក្រោយដែលមិនមានគណៈបកប្រឆាំងជួយធ្វើការកំណែតម្រង់បញ្ហាព្រៃឈើដែលមិនមានកសែតឯករាជ្យជួយធ្វើការផ្សព្វផ្សាយបានទាន់ពេលវេលាគឺជាឱកាសមួយសម្រាប់ជនជាតិវៀតណាមមកប្រមូលធនធានធម្មជាតិក៏ដូចជាព្រៃឈើនេះតែម្ដងក្នុងរយៈពេល4ខែមកហើយតាំងពីខែ11រហូតមកដល់ខែមករាចប់ខែមករាចប់ខែ2ហើយបាទគឺគេគិតសម្រុកដឹកក្នុង1ម៉ោង20យីដប់ក្នុង1យីដប់នឹង
យ៉ាងតិចក៏60ទៅ70គីបដែរអញ្ចឹងមានន័យថាលោកអ៊ុយលេងមានន័យថាឥឡូវនេះជិះសេះលែងដៃតែម្ដងនៅពេលដែលអត់មានគណៈបកប្រឆាំងដែលជួយការពារជួយបញ្ចេញសម្លេងក្នុងរឿងការពារបរិស្ថានអត់មានកសែតឯករាជ្យនេះគឺជិះសេះលែងដៃតែម្ដងការពិតនឹងនៅពេលដែលលោកអ៊ុយលេងមានប្រសាសន៍ចំណុចនឹងធ្វើឲ្យខ្ញុំនឹកឃើញនៅពេលដែលយើងមានអ្នករាយការណ៍ព័ត៌មានពីខេត្តរតនគិរីនៅឡើយពេលនោះគឺមានលោករដ្ឋវិសាលដែលនៅធ្វើការស្មោះស្ម័គ្រជាមួយនឹងអាស៊ីសេរីនៅឡើយនៅពេលនោះពេលដែលយើងអញ្ជើញគាត់មកប្រជុំមកមានសិក្ខាសាលាឯនៅភ្នំពេញម្ដងមកកាលលោកតែងតែប្រាប់ខ្ញុំថាឲ្យតែលោកគេចេញពីរតនគិរីមកធ្វើសិក្ខាសាលាឯនៅភ្នំពេញហ្នឹងគឺថាអ្នកនៅរតនគិរីហ្នឹងអ្នកកសែតអត់នៅនឹងដូចឆ្មាអត់នៅកដោឡើងដែរអញ្ចឹងចុះទម្រាំតែឥឡូវនេះគឺថាវាអត់សោះតែម្ដងមិនដឹងថាសកម្មភាពហ្នឹងប៉ុណ្ណាទៅលោកអ៊ុចលេងតាក់ទងក្នុងចំណុចហ្នឹងដែរលោកអ៊ុចលេងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែប្រកាសប្រកាសឲ្យហៅអ្នកដែលជួយការពារបរិស្ថាននឹងទៅប្រជុំនៅវិមានសន្តិភាពរបស់លោកនឹង2ដងឯ2ឆ្នាំជាប់គ្នាលោកអ៊ុចលេងនឹងដែលបានទទួលការអញ្ជើញពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅទេខ្ញុំបានដឹងថាបាននិមន្តបដិជគុណបុត្របុន្ទិញដែរប៉ុន្តែព្រះអង្គដូចជាមិនដែលមានឱកាសបាននិមន្តចូលរួមតើលោកអ៊ុចលេងនេះដែលបានលោកនាយករដ្ឋមន្ត្រីអញ្ជើញដែរទេខ្ញុំមិនដែលបានទទួលការអញ្ជើញទេប៉ុន្តែតាមរយៈអង្គការឬក៏តាមរយៈលក្ខណៈទៀតក៏បានអញ្ជើញខ្ញុំដោយលក្ខណៈតកហល់ហើយគេអញ្ជើញមួយគឺថាដូចជាសកម្មជនព្រៃឈើនៅព្រៃឡង់សកម្មជននៅរតនគិរីរតនគិរីសង្កេតត្រូវបានគេអ្នកបច្ចេះមិនអោយនិយាយអីផ្សេងជាដើមហ្នឹងគ្រាន់តែពាក់កាត់ហើយដើរចូលប្រជុំតែប៉ុណ្ណឹងអញ្ចឹងមិនអោយងើបឈរនិយាយការពិតអំពីវិនិច្ឆ័យកម្មព្រៃឈើនៅក្នុងប្រទេសកម្ពុជាទេគ្រាន់តែចូលរួមគម្រោងបាទចូលរួមក៏ដើម្បីប្រគប់កិច្ចដែរបាទដែរគម្រោងកិច្ចទេបើសិនជាខ្ញុំចូលរួមគឺវាក៏ដូចជាមិនអោយមានឱកាសដល់ខ្ញុំនិយាយការពិតដែរអញ្ចឹងហើយខ្ញុំក៏មិនមានលិខិតអញ្ជើញក៏ប៉ុន្តែពីសមាជិកថាឃើញមានឱកាសទៅញឹកតាបាទដោយសារតែគាត់រៀបការអំពីអ្នកដែលរកស៊ីឈើតាមម៉ូតូប៉ុន្តែគាត់មិនបានរៀបការអំពីអ្នកដែលរកស៊ីឈើដោយអង្គការធំធំដែលដឹកតាមយីដុកដឹកតាមឡានអារ៉េវឆ្លងដែនទៅប្រទេសវៀតណាមទេគាត់ដឹកតែរៀបការអំពីបញ្ហាទៅលើអ្នកក្រីក្រដែលរកស៊ីតាមម៉ូតូតិចតួចអញ្ចឹងមិនមែនជាការពិតនៅក្នុងវិនិច្ឆ័យកម្មព្រៃឈើនៅក្នុងប្រទេសកម្ពុជាក៏ដូចជាសប្តាហ៍នេះគឺរយៈពេល 3-4 ខែនេះគឺវៀតណាមមកដេកស៊ីនៅក្នុងប្រទេសកម្ពុជាតែម្ដងនៅឈ្នួលនៅអូតែលចម្ប៉ាពេជ្រហ្នឹងរាប់សិបឡានគឺមកចិញ្ចូវដើម្បីធ្វើចំនួនឈើហើយកំងឈើរកឈើណាដើម្បីផ្គត់ផ្គង់ទៅទីផ្សារវៀតណាមហើយចិញ្ចឹមទីផ្សារវៀតណាមអាចផ្គត់ផ្គង់ទៅទីផ្សារអឺរ៉ុបទៀតដោយសារតែវៀតណាមគាត់មានកិច្ចព្រមព្រៀង Voluntary Partnership Agreement ជាមួយនឹងផ្គត់ផ្គង់ទីផ្សារឈើហ្នឹងទៅទីផ្សារប្រទេសអឺរ៉ុបអញ្ចឹងហើយបានជាគាត់សម្រុកដឹកជញ្ជូននៅពេលដែលវិបត្តិនយោបាយប្រទេសកម្ពុជាកំពុងតែមិនមាននរណាអាចទូពិនិត្យបានហើយនៅពេលនេះគឺជាឱកាសរបស់ពួកមកចារបស់ពួកអ្នកគេហៅថាសង្គមងឹតរបស់ពួកអ្នកកងកម្លាំងប្រតិបត្តិធ្វើយ៉ាងម៉េចគឺថាចេញមុខកាងឈើហើយប្រមូលឈើយកគុតគង់ទៅវៀតណាមអ្នកណាដែលហ៊ានវិគុណអ្នកណាដែលហ៊ានខត់ខាំងត្រូវតែធ្វើការចាប់ចងឬក៏បាញ់សម្លាប់ចោលជាដើមអញ្ចឹងខ្ញុំក៏បានទទួលធ្វើការគម្រឹកមហែងជាក្រុមខ្ញុំផ្សេងៗថាបើសិនជានៅតែធ្វើការចុះសង្កេតរាយការណ៍អីចឹងទៀតគឺថានឹងត្រូវគេនឹងបាញ់សម្លាប់ចោលឬក៏អាចចាប់ដាក់គុកគឺក្រុមខ្ញុំនៅខាងកតុយនេះក្មេងៗនៅខាងកតុយនេះក៏គេធ្វើការគម្រឹកមហែងដែរដោយសារតែធ្វើការសង្កេតអំពីមេកាវៀតណាមគាត់មកចូលកាប់ឈើរាប់ពាន់រាប់លានដើមបដូររំលំចោលហើយត្រៀមនឹងធ្វើការដឹកជញ្ជូនតាមឡានអារ៉េវតាមច្រកលបៀងដែលបាត់ដល់ខ្លួនគេសម្ដៅឈ្មោះទៅខេត្តកន្ទុំខេត្តចលាយនៅជិតជាប់ព្រំប្រទល់នឹងខេត្តរតនគិរីបាទបាទលោកអ៊ុយលេងឥឡូវងាកមកមរណភាពរបស់អ្នកការពារបរិស្ថាន3រូបឯនេះវិញលោកបានដឹងសេចក្តីរឿងអីខ្លះទេតាក់ទងទៅនឹងក្រុមគ្រួសាររបស់គាត់តើលោកនឹងមានវិធានការជួយបែបណាដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះហើយជូនគ្រួសារជនរងគ្រោះដែរទេឬមួយក៏ប្រហែលជាមិនមានសង្ឃឹមទេដោយគ្រួសាររបស់លោកឈុតវុធីទៀតទៅវាសនារបស់ពួកគាត់គ្មានអ្វីក្រៅពីអភិមនីឲ្យខាងតឡាការឬក៏ចៅក្រមឬក៏ប្រញ្ញាដែលគាត់មានទឹកចិត្តស្រឡាញ់អ្នកបរិស្ថានដែលគាត់ស្រឡាញ់ប្រិឈើសូមឲ្យគាត់ជួយរកយុត្តិធម៌ជូនដល់ក្រុមគូសាអ្នកទាំង3ផងឲ្យបានទទួលបានយុត្តិធម៌
ទោះបីជាមិនមានសវនាការឬក៏មិនហ៊ានដាក់តន្ទុះអក្រជនទាំងនោះក៏ដោយក៏ផ្ដល់ពន្លឺមួយថាជូនយុទ្ធធម៌ទៅដល់ក្រុមគូសាគាត់ដោយលក្ខណៈជាផ្លូវការយើងថាមិនមានសង្ឃឹមអំពីអក្រជនដែលធ្វើការដែលបានបាញ់ចម្លាប់គាត់ទេដោយសារតែអ្នកទាំងនោះគឺជាកងកម្លាំងប្រវត្តិហើយអាចនឹងគាត់ធ្វើការតាមបណ្ដោយព្រំដែនអាចនឹងមានការគេចវេះដូចជាសំណុំរឿងកាប់ឈើតាំងពីសម្ដេចនាយករដ្ឋមន្ត្រីក៏បានប្រកាសថាឲ្យបាញ់រ៉ុកកែតឲ្យចាប់អុកញ៉ាឈ្មោះនេះអុកញ៉ាឈ្មោះនោះតាំងពីឆ្នាំមកហើយមិនទាន់មានអុកញ៉ាណាមួយត្រូវបានធ្វើការទទួលការចាប់ខ្លួនតាមសំណាញ់ច្បាប់នៅឡើយទេអញ្ចឹងគឺខ្ញុំគ្មានសង្ឃឹមទាល់តែសោះហើយសង្ឃឹមរបស់ខ្ញុំគឺថាក្រោមសូន្យទៀតអំពីយុទ្ធធម៌សម្រាប់ក្រុមគ្រួសារទាំង3នោះហើយខ្ញុំមានតែជួយជូនពរឲ្យព្រលឹងអ្នកទាំង3គឺថាទទួលបានទៅរស់នៅកន្លែងសុខតិភពទៅចាប់ជាតិនឹងប្រទេសថ្មីមួយដែលមានការគោរពសិទ្ធិមនុស្សមានការការពារបរិស្ថានការពារប្រជាក៏ដូចជាផ្ដល់នៅសេរីភាពជូនដល់ប្រជាពលរដ្ឋសម្រាប់ជាតិក្រោយរបស់អ្នកទាំង3បាទចំពោះខ្ញុំវិញខ្ញុំនឹងមិនជូនពរលោកអុចលេងឲ្យទៅចាប់ចេតនាទេសូមឲ្យនៅរស់ឲ្យមានសំណាងតរហូតទៅដើម្បីជួយការពារបរិស្ថានជួយប្រៃឈើយើងហើយសង្ឃឹមថាខ្ញុំនឹងផ្សាយតែព័ត៌មានល្អតកតងនឹងលោកអុចលេងថ្ងៃណានឹងបានទៅទទួលរង្វាន់អំពីការការពារបរិស្ថានរបស់លោកថ្ងៃថ្ងៃមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងជួយលោកដែរផ្ទាល់ដើម្បីឲ្យឡើងទៅមានធ្វើបទបង្ហាញអំពីការខូចខាតអំពីការកាប់បំផ្លាញព្រៃឈើនៅកម្ពុជាដូច្នេះសូមឲ្យមានសំណាងល្អហើយកុំទៅចាប់ជាតិនៅតាណាឲ្យសោះនៅរស់នៅជាមួយយើងនឹងឲ្យបានតទៅទៀតបាទសូមអរគុណលោកអុចលេងបាទអរគុណបងអរគុណបាទជម្រាបលាទាំងអស់គ្នាបាទអរគុណបាទលោកនេះជាទីមេត្រីនៅឯក្រុងព្រះសីហនុឯនោះវិញក្រុមកម្មករសំណង់របស់ក្រុមហ៊ុនអេម៉ារីយ៉ូបានបន្តការតវ៉ាចូលដល់ថ្ងៃទី2ហើយដើម្បីទាមទារឲ្យថៅកែក្រុមហ៊ុនបើកប្រាក់ខែដែលមិនទាន់បើកឲ្យ3ខែមកហើយក្រុមកម្មករបាននាំយកគ្រឿងចាក់មកបិទផ្លូវច្រកចេញចូលក្នុងបរិវេណសណ្ឋាគារនិងរមណីយដ្ឋានអេម៉ារីយ៉ូដែលជាទីតាំងកម្មករធ្វើការសំណង់និងលើកបដាផ្សេងផ្សេងក្នុងនោះក៏មានលើករូបថតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរូបថតថៅកែស្រីម្ចាស់ក្រុមហ៊ុនផងតំណាងគណៈកម្មការបានអះអាងថាពួកគេមានគម្រោងលើកគ្នាទៅប្រមូលផ្ដុំតវ៉ាជាថ្មីទៀតនៅចំមុខផ្ទះសាលាខេត្តនៅមុខសាលាខេត្តនិងសាលាដំបងខេត្តនេះប្រសិនបើមិនមានមនស្រ័យតំណាងគណៈកម្មការសំណងក្រុមហ៊ុនអេម៉ារីយ៉ូឲ្យដឹងបន្តថាថៅកែមិនបានប្រាក់ខែជូនគណៈកម្មការសរុប457នាក់តាំងតែពីខែវិច្ឆិកាឆ្នាំ2017និងមកដល់ខែឆ្នាំខែមករាឆ្នាំ2018នេះអ្នកមើលការខុសត្រូវការដ្ឋានសំណងរបស់ក្រុមហ៊ុនអេម៉ារីយ៉ូបានឲ្យដឹងថាមូលហេតុដែលថៅកែក្រុមហ៊ុនមិនទាន់បើកប្រាក់ខែឲ្យកម្មករនេះគឺដោយសារប្តីប្រពន្ធថៅកែក្រុមហ៊ុននោះឈ្លោះគ្នាហើយប្តឹងផ្ដាល់គ្នានៅតុលាការទោះជាយ៉ាងណាក៏ដោយនៅព្រឹកថ្ងៃទី31ខែមករាលោកអ៊ីធីរិនអនុប្រធានអន្តរវិស័យសាលាខេត្តនេះបានដឹកនាំមន្ត្រីជំនាញចុះជួបកម្មករសំណង់អេម៉ារីយ៉ូដើម្បីធ្វើអន្តរាគមន៍ហើយដើម្បីឲ្យបើកច្រកចេញចូលឡើងវិញលោកអ៊ីធីរិនបានឲ្យតំណាងកម្មករធ្វើបញ្ជីឈ្មោះកម្មករដែលមិនទាន់បានបើកប្រាក់ខែដើម្បីរកដំណោះស្រាយបញ្ចប់ការតវ៉ានេះឲ្យបានឆាប់បាទលោកនាងកញ្ញាជាទីមេត្រីឯកអគ្គរដ្ឋទូតអូស្ត្រាលីទទួលបន្ទុកកិច្ចការស្ត្រីនិងកុមារីនិងមកធ្វើទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃគឺចាប់តាំងពីថ្ងៃទី1ស្អែកនេះរហូតដល់ថ្ងៃទី2ខែកុម្ភៈដើម្បីពិនិត្យកម្មវិធីជំនួយអភិវឌ្ឍរបស់អូស្ត្រាលីសម្រាប់ស្ត្រីនិងកុមារីអ្នកស្រីឯកអគ្គរដ្ឋទូតបណ្ឌិត Sharman Stone នឹងចុះពិនិត្យការងារនៅតាមរោងចក្រកាត់ដេរក្រោមកម្មវិធីរបស់រដ្ឋាភិបាលអូស្ត្រាលីសម្រាប់ការ
ួយគាំទ្រដល់អង្គការដែលផ្ដល់សេវាកម្មផ្នែកសុខភាពបន្តពូជនិងការរៀបចំផែនការគ្រួសារអ្នកស្រីឆាមែននឹងជួបពិភាក្សាជាមួយស្ថាបនិកគេហទំព័របងស្រីដែលបានទទួលជំនួយឧបត្ថម្ភពីរដ្ឋាភិបាលអូស្ត្រាលីក្នុងការផ្ដល់ឱកាសការងារនិងសេវាបញ្ជូនបន្តចំពោះកម្មករមានជំនាញទៀតដែលភាគច្រើនជាស្ត្រីអ្នកស្រីក៏មានគម្រោងជួបជាមួយថ្នាក់ដឹកនាំស្ត្រីក្នុងជួររដ្ឋាភិបាលអង្គការសង្គមស៊ីវិលដើម្បីជំរុញឲ្យមានការលើកស្ទួយសមភាព gender បាទលោកនៅនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកនៅនាងកញ្ញាទស្សនាកិច្ចសម្ភារពិសេសរវាងខ្ញុំបាទជាមួយនឹងលោកសំរៀងស៊ីប្រធានចលនាសង្គ្រោះជាតិជុំវិញយុទ្ធនាការដំបូងរបស់ចលនាសង្គ្រោះជាតិដែលទើបនឹងត្រូវបានបង្កើតឡើងបទសម្ភារនេះខ្ញុំបាទបានសម្ភារនៅក្នុងកម្មវិធីផ្សាយ With You Azizi Saray មុននេះបន្តិចបាទសូមអញ្ជើញទស្សនាដូចតទៅខ្ញុំបាទសូមជម្រាបសួរលោកសំរៀងស៊ីម្ដងទៀតបាទជម្រាបសួរបាទបាទអរគុណទីប្រភេទយើងអាចភ្ជាប់គ្នាបានហើយខ្ញុំបាទសូមអភ័យទោសផងដែរមុននឹងការផ្សាយយើងធ្វើតេស្តបានត្រឹមត្រូវហើយក៏ប៉ុន្តែបញ្ហាបច្ចេកទេសជាទូទៅតែងតែមានបញ្ហានឹងជនិតភ្ជាប់បានហើយពេលធ្វើតេស្តនៅពេលដែលផ្សាយមែនទែនលែងឮគ្នាតែម្ដងយ៉ាងណាក៏ដោយចុះយើងឮគ្នាហើយហើយខ្ញុំបាទសូមជម្រាបសួរលោកសំណួរទី1នេះលោកបានបង្កើតចលនាសង្គ្រោះជាតិនឹងបាន3ថ្ងៃហើយខ្ញុំបាទក៏បានទៅឃើញផ្ទាល់ភ្នែកដែរចំពោះការបង្កើតនៅទីក្រុងឡុងបិចនេះឃើញមានមនុស្សចូលរួមកុះកកណាស់មានតំណាងអង្គការសង្គមស៊ីវិលមានមនុស្សសាមញ្ញដែលពីមុនមកមិនធ្លាប់ជាសមាជិកគណៈបកសង្គ្រោះជាតិក៏បានចូលមកអបអសាទរដល់អាដាមដែរក៏ប៉ុន្តែជាការសោកស្ដាយនៅវេលានោះត្រង់ថាអ្នកដែលមកចូលរួមចង់បញ្ចេញយោបល់ចង់បង្ហាញការគាំទ្រនឹងច្រើនពេកវាយុបពេកណាស់ទៅហើយហើយហាក់ដូចជាឃើញមានកម្មវិធីសំណួរចម្លើយដូច្នេះហើយបានជាខ្ញុំបាទសូមអញ្ជើញអាដាមដែលជាប្រធានចលនាសង្គ្រោះជាតិថ្មីនេះដើម្បីចូលមកផ្ដល់ឱកាសឲ្យមានការសួរចម្លើយចំពោះអ្នកទាំងឡាយណាដែលនៅមានចម្ងល់ខ្លះខ្លះតកតងនឹងបញ្ហានេះហើយចំពោះលោកអ្នកនាងដែលកំពុងតែតាមដានការផ្សាយរបស់យើងផ្ទាល់នេះបើសិនជាលោកអ្នកនាងមានចម្ងល់ទាំងឡាយណាតកតងទៅនឹងទិសដៅសកម្មភាពរបស់ចលនាសង្គ្រោះជាតិនេះសូមអញ្ជើញចូលរួមសាកសួរលោកសំរៀងស៊ីដោយផ្ទាល់តែម្ដងហើយលោកអ្នកនាងគ្រាន់តែប្រាប់លេខលោកអ្នកនាងមកនៅក្នុងប្រទេសណាក៏ដោយដាក់នៅក្នុង comment ការផ្សាយ Facebook នេះយើងនឹងហៅលោកអ្នកនាងវិញដើម្បីចូលរួមសាកសួរសំណួរក៏ប៉ុន្តែសំណួរទី1របស់ខ្ញុំបាទនេះគឺតើជំហានដំបូងគេដែលលោកសំរៀងស៊ីនឹងបំផុសឲ្យមានដើម្បីបំផុសឲ្យមានធ្វើសកម្មភាពនៃចលនាសង្គ្រោះជាតិនេះតើលោកនឹងធ្វើអីមុនគេបាទសូមជើញលោកសំរៀងស៊ីជំហានទី1គឺអំពាវនាវទៅដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបឲ្យត្រៀមខ្លួនធ្វើសកម្មភាពគ្រប់បែបយ៉ាងឲ្យតែសកម្មភាពនោះអហិង្សាធ្វើដោយសន្តិវិធីដើម្បីជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនសែនសប្តាហ៍នេះបដូរនយោបាយបដូរអេរីយ៉ាបគឺអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតខាងមុខឆ្នាំ2018ហើយឲ្យដោះលែងលោកប្រធានកឹមសុខានិងអ្នកទស្សនយោបាយទាំងអស់ដើម្បីឲ្យស្ថានភាពនៅប្រទេសកម្ពុជាវិលត្រឡប់ទៅសភាពការដើមមុននឹងគេបានបង្ក្រាបគណៈបកសង្គ្រោះជាតិនិងសង្គមស៊ីវិលកាលពីឆ្នាំ2017ថ្ងៃនេះតែម្ដងលោកសំរៀងស៊ីយើងមានដំណឹងមកពីខាងប្រព័ន្ធផ្សព្វផ្សាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងយើងមានតម្រុយខ្លះពីមេធាវីរបស់លោកកឹមសុខាផងរឿងដែលមិនធ្លាប់កើតមានសោះតាំងពីគេចាប់លោកកឹមសុខាយកទៅដាក់ពន្ធនាគារទៅពាំង plong ហ្នឹងខាងក្រុមមេធាវីដំបូងឡើយសុំឲ្យគេគ្រាន់តែដូរការឃុំឃាំងហ្នឹងពីទៅពាំង plong មកភ្នំពេញក៏មិនបាននៅពេលដែលមានសវនាការស៊ើបសួរម្ដងសុំឲ្យមកស៊ើបសួរនៅឯតុលាការ
តាមធម្មតាក៏មិនបានគឺត្រូវតែទាំងអស់គ្នានឹងជិះឡានទៅដល់ទៅពាំងផ្លុងក៏ប៉ុន្តែស្រាប់តែមានដំណឹងលេចឮថាស្អែកនេះមានការដឹកពីលោកកឹមសុខាពីទៅពាំងផ្លុងមកភ្នំពេញដើម្បីឲ្យមកឆ្លើយនៅក្នុងសាលាឧទ្ធរចំពោះពាក្យសុំរបស់មេធាវីរបស់លោកសុំឲ្យលោកកឹមសុខានៅក្រៅឃុំហើយក្រុមមេធាវីរបស់លោកនឹងក៏មានសង្ឃឹមថានេះគឺជាតម្រុយល្អដែលលោកកឹមសុខាអាចនឹងត្រូវគេដោះលែងឲ្យមានសេរីភាពឡើងវិញឬមួយក៏ត្រូវគេឲ្យនៅក្រៅឃុំឬមួយរហូតដល់អាចឲ្យនៅក្រៅឃុំនៅក្នុងក្រុងភ្នំពេញនេះផងតើបើសិនជាលោកកឹមសុខាត្រូវគេដោះលែងវិញមែនហើយបន្ទាប់មកទៀតនឹងគណៈបក្សសង្គ្រោះជាតិនឹងក៏ត្រូវគេរៀបចំឲ្យមានឡើងវិញអនុញ្ញាតឲ្យមានឡើងវិញចូលរួមបោះឆ្នោតឡើងវិញតើចលនានឹងអាចនឹងរលាយបាត់ទៅវិញរំលាយទៅវិញដែរទេលោកសំរៀងស៊ីបាទពេលនឹងមែនយើងមិនចាំបាច់ធ្វើចលនាទេពីព្រោះចលនាសង្គ្រោះជាតិនឹងគឺមានគោលបំណងតែមួយគត់គឺឲ្យដោះលែងលោកកឹមសុខាដោះលែងជាបន្ទាន់ដោះលែងដោយគ្មានលក្ខខណ្ឌហើយដោះលែងអ្នកទោសនយោបាយអ្នកទោសមនសិការទាំងអស់នឹងបំណងរបស់យើងទី1បំណងទន្ទឹមគ្នានេះគឺឲ្យមានការរៀបចំការបោះឆ្នោតដោយត្រឹមត្រូវត្រឹមត្រូវនេះគឺថាបើកចំហទលំទលាយគឺមានការចូលរួមពីគណៈបកសង្គ្រោះជាតិផងដែរតើតើមានការចូលរួមពីគណៈបកសង្គ្រោះជាតិទើបការបោះឆ្នោតនោះហៅថាជាការបោះឆ្នោតមែនទេបើគ្មានវត្តមានគណៈបកសង្គ្រោះជាតិទេគឺជាការបោះឆ្នោតលេងសើចទេពីព្រោះមានតែគណៈបកតែ2ទេនៅលើឆាកនយោបាយនៅប្រទេសកម្ពុជាដែលយកជាការបានគណៈបកកណ្ដាលអំណាចសព្វថ្ងៃនិងគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងតែមួយគត់ដែលបានទទួលការគ្រប់គ្រងយ៉ាងសន្ធឹកសន្ធាប់យ៉ាងហោចណាស់យ៉ាងតិចណាស់ជាងពាក់កណ្ដាលនគរអញ្ចឹងតចលនាសង្គ្រោះជាតិមានបំណងតែប៉ុណ្្នឹងឯងគឺបើកផ្លូវបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតហើយខ្ញុំហើយប្រជាជនខ្មែរច្រើនណាស់លើលោកជឿជាក់ថាបើគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតគឺគណៈបក្សសង្គ្រោះជាតិច្បាស់ជាទទួលជ័យជំនះជាពំខានអញ្ចឹងយើងមិនចាំបាច់ធ្វើអីទៀតទេពេលណាគេដោះលែងលោកកឹមសុខាហើយដាក់ទូនយោបាយទាំងអស់ហើយហើយពេលណាដែលមានការជានីថាគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញហើយចូលរួមក្នុងការបោះឆ្នោតបាទអញ្ចឹងលក្ខខណ្ឌនឹងនៅមានតទៅទៀតបើគ្រាន់តែដោះលែងលោកកឹមសុខាហើយមិនដោះលែងសកម្មជនដទៃទៀតហើយមិនអនុញ្ញាតឲ្យមានការចូលរួមរបស់ឆ្នោតដោយត្រឹមត្រូវទេនោះក៏ចលនានេះនៅតែដំណើរការដដែលច្បាស់ហើយពីព្រោះរឿងនេះមិនមែនជារឿងបុគ្គលទេជារឿងជាតិយើងដោះស្រាយបញ្ហាបុគ្គលល្អហើយផ្ដល់យុត្តិធម៌ជូនជនរងគ្រោះជាបុគ្គលល្អហើយប៉ុន្តែត្រូវមើលវែងឆ្ងាយវែងឆ្ងាយនេះគឺតម្រូវឲ្យមានដំណោះស្រាយដំណោះស្រាយតាមបែបបទប្រជាធិបតេយ្យគឺឲ្យប្រជារាស្ត្រខ្មែរជាអ្នកសម្រេចប្រជារាស្ត្រខ្មែរជ្រើសរើសមេដឹកនាំតាមរយៈការបោះឆ្នោតពិតប្រាកដដោយមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិដាច់ខាតបាទតាមពិតខ្ញុំធ្លាប់សម្ភាសទាំងអាដាមកឹមសុខាទាំងអាដាមសំរឿងស៊ីញឹកញយណាស់លោកទាំងពីរតែងតែនៅក្នុងបទសម្ភាសទាំងឡាយនឹងតែងតែលើកឡើងថាយុទ្ធសាស្ត្ររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺតែងតែបំបែកមិនអោយលោកកឹមសុខាមិនអោយលោកសំរឿងស៊ីនឹងធ្វើការរួមគ្នាបានទេពីព្រោះការដែលរួមគ្នារវាងលោកសំរឿងស៊ីលោកកឹមសុខានេះគឺជាគ្រោះថ្នាក់គឺជាគ្រោះភ័យរបស់លោកហ៊ុនសែនដូចជាលទ្ធផលនៃការបោះឆ្នោតដែលកើតចេញពីការបង្រួមគ្នារវាងគណៈបកសង្គ្រោះរវាងគណៈបកលោកភ្លើងទៀនហើយនិងគណៈបកសិទ្ធិមនុស្សនឹងធ្វើឲ្យកើនកៃអីការបោះឆ្នោតនៅឆ្នាំ2017កន្លងទៅនេះពីខែមិថុនានេះក៏ជាភ័ស្តុតាងស្រាប់បើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែលេងល្បែងនេះមែនឧបមាថាលោកសំរិទ្ធលោកហ៊ុនសែនត្រូវដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិនឹងអាចចូលរួមការបោះឆ្នោតឡើងវិញក៏ប៉ុន្តែចំពោះលោកសំរងស៊ីនៅតែបំបែកដដែលលោកសំរងស៊ីមិនអាចចូលមកក្នុងគណៈបកសង្គ្រោះជាតិដដែលដូច្នេះអ្នកគ្រប់គ្រងរបស់លោកសំរងស៊ីគ្រប់គ្រងរបស់គណៈបកភ្លើងទៀននឹងអាចមានការអាក់អន់សុពន្ធចិត្តមិនបោះឆ្នោតមិនចូលរួមបោះឆ្នោតខាងគណៈបកសង្គ្រោះជាតិទេ
ពីព្រោះថាគណៈបកសង្គ្រោះជាតិពេលនេះគឺមានតែក្រុមលោកកឹមសុខាតើលោកសំរងស៊ីហ៊ានប្រកាសថាដើម្បីប្រយោជន៍ជាតិនឹងលោកសំរងស៊ីហ៊ានប្រកាសថានឹងមិនខ្វល់ទេទុកតែលោកសំរងស៊ីបានចូលឬមិនបានចូលក៏ដោយចុះលោកកឹមសុខាធ្វើប្រធានក៏ដោយចុះលោកសំរងស៊ីហ៊ានប្រកាសថាសូមឲ្យអ្នកគ្រប់គ្រងរបស់ខ្លួនគ្រប់គ្រងលោកកឹមសុខា 100% ទេដើម្បីឲ្យមានការបោះឆ្នោតនឹងនៅតែជានិមិត្តរូបនៃការបូកបញ្ចូលគ្នារវាងសំរងស៊ីហើយនឹងកឹមសុខាខ្ញុំបានបញ្ជាក់អំបញ្មិញហើយបញ្ហាជាតិគឺជាបញ្ហាដែលធំសំខាន់ជាងគេបំផុតមិនមែនជាបញ្ហាបុគ្គលទេមិនមែនបញ្ហាសំរងស៊ីទេឲ្យតែគេដោះលែងលោកកឹមសុខាឲ្យតែលោកកឹមសុខាដឹកនាំគណៈបកសង្គ្រោះជាតិដែលដំណើរការឡើងវិញឲ្យតែគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតពិតប្រាកដពេលនោះគឺខ្ញុំសូមអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់បោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកប្រធានកឹមសុខាមិនចាំបាច់មានរូបខ្ញុំក៏ដោយខ្ញុំបានលៀនលែងពីគណៈបកសង្គ្រោះជាតិតើខ្ញុំធ្វើជាប្រធានដើម្បីកុំឲ្យគេរំលាយគណៈបកសង្គ្រោះជាតិតែគេនៅតែរំលាយដូច្នេះខ្ញុំមិនត្រូវការដំណែងខ្ញុំអត់ចង់ចេញមុខទេខ្ញុំចង់ឲ្យគណៈបកសង្គ្រោះជាតិឈ្នះចង់ឲ្យគណៈបកសង្គ្រោះជាតិបំពេញបេសកកម្មរបស់ខ្លួនបេសកកម្មរបស់យើងបេសកកម្មរបស់ប្រជារាស្ត្រខ្មែរទាំងអស់គឺសង្គ្រោះជាតិយើងឲ្យទាល់តែបានបាទអរគុណចំពោះការបកស្រាយនេះឥឡូវត្រឡប់មកផែនការចំពោះមុខរបស់ចលនាសង្គ្រោះជាតិនេះវិញម្ដងក្នុងគោលការណ៍5ចំណុចរបស់លោកសំរងស៊ីដែលបានប្រកាសនៅថ្ងៃដែលប្រកាសសុពលភាពនៃចលនាសង្គ្រោះជាតិនឹងខ្ញុំបាទចាប់អារម្មណ៍ចំណុច1លោកសំរងស៊ីបានចំណុចចុងក្រោយបំផុតនឹងលោកសំរងស៊ីនេះបានប្រើភាសាថាចំណុចទី5នឹងគឺខកខំយ៉ាងណាអូសទាញអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានឹងឲ្យមកចូលរួមក្នុងចលនានឹងពីព្រោះលោកលើកឡើងថាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលលោកហ៊ុនសែនរបស់គណៈបកប្រជាជនកម្ពុជានឹងក៏ខូចខាតប្រយោជន៍ដែរពីព្រោះថាចំពោះអំពើរបស់លោកហ៊ុនសែនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជានេះពួកគាត់ខូចខាតប្រយោជន៍ដែរដូចជាពួកគាត់មិនអាចមកសហរដ្ឋអាមេរិកនឹងបានជួបជុំប្រពន្ធកូនជួបជុំកូនចៅដែលមានផ្ទះសម្បែងមានសញ្ជាតិមានមុខរបរអីនៅសហរដ្ឋអាមេរិកនេះជាដើមពួកគាត់នឹងមានការអន់សុពន្ធចិត្តហើយនឹងចូលរួមជាមួយនឹងគណៈបកនឹងចលនាសង្គ្រោះជាតិនេះក្រៅទៅពីនឹងទេក៏មានមន្ត្រីមួយចំនួនទៀតដែរដែលលោកបានរៀបរាប់ថាបានយកលុយទៅបណ្ដាក់ទុននៅប្រទេសដតីធ្វើឲ្យប្រទេសដតីនឹងផ្ដាល់សញ្ជាតិផ្ដាល់ប៉ាសពតលិខិតឆ្លងដែននេះជាដើមដើម្បីឲ្យពួកគាត់បានគេចខ្លួនចេញទៅនៅក្រៅប្រទេសលោកចង់បានពួកអស់អ្នកទាំងនោះដែលមិនពេញចិត្តជាមួយនឹងការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដើម្បីឲ្យចូលរួមជាមួយនឹងចលនាសង្គ្រោះជាតិសំណួររបស់ខ្ញុំបាទតកតងក្នុងរឿងនេះគឺបែបនេះលោកសំរងស៊ីប្រហែលជាជ្រាបហើយប្រព័ន្ធដឹកនាំរបស់លោកហ៊ុនសែនសពថ្ងៃនេះបើភាសាអ្នកវិទ្យាសាស្ត្រនយោបាយគេហៅថាជាប្រព័ន្ធដឹកនាំមួយគឺ patron client relationship គឺទំនាក់ទំនងរវាងអ្នកដែលមានលុយមានអំណាចនឹងជាមួយអ្នកដែលនឹងក្រោមនឹងអ្នកឯងជួយអញជួយឯងវិញហើយអ្នកទាំងអស់ហ្នឹងគឺរស់បានដោយសារតែលោកហ៊ុនសែននឹងឯងមិនមានអីសោះក៏ដោយនៅពេលដែលចេះលើកជើងនៅពេលដែលធ្វើកូនជើងរបស់លោកទៅនឹងគឺថាបានឡើងបុណ្យបានឡើងស័កបានឡើងទួនាទីរហូតដល់ថ្មីថ្មីនេះលោកបានជ្រាបហើយនៅក្នុងកិច្ចប្រជុំចុងក្រោយរបស់គណៈបកប្រជាជនកម្ពុជានេះគេបានបញ្ចូលមនុស្សមួយចំនួនទៀតច្រើនណាស់ទៅក្នុងគណៈកម្មាធិការមជ្ឈមបកនឹងកូនជើងមួយចំនួនអ្នកដែលនយោបាយលក់ខ្លួនដែលធ្លាប់តែធ្វើសេកសោះពីមុនមកនៅពេលដែលចេះអែបអបចេះលើកជើងមេអញ្ចឹងទៅគេចាប់ដាក់បញ្ចូលឲ្យទៅជាសមាជិកគណៈមជ្ឈិមបកអញ្ចឹងទៅដូច្នេះពួកអ្នកទាំងអស់នោះគឺថាត្រូវជីវិតរបស់គាត់លុយរបស់គាត់ផ្ទះសម្បែងរបស់គាត់បុណ្យស័ក្តិរបស់គាត់នឹងគឺអ្វីក៏ដោយផ្សារភ្ជាប់ទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទាំងអស់តើលោកមានវិធានការបែបណាទៅដើម្បីពន្យល់ពួកគាត់ដែលជីវិតរបស់គាត់ទាំងស្រុងគឺត្រូវតែបើគាត់មិនទៅធ្វើកូនជើងអែបអបលោកនាយករដ្ឋមន្ត្រីទេពួកគាត់អត់មានអីទាំងអស់តើពួកគាត់អាចនឹងផ្ដាច់ខ្លួនមកចូលជាមួយនឹងចលនាលោកសំរងស៊ីបែបណាលោកបញ្យលពួកនឹងបែបណាបាទខ្ញុំជឿថាអ្នកនៅជុំវិញលោកហ៊ុនសែនមន្ត្រីជាន់ខ្ពស់
គណៈបកប្រជាជនកម្ពុជាគេមានស្ដុកស្ដំណាស់ទៅហើយហើយគេចង់មានឱកាសចាយដោយគេចង់មានឱកាសមានដូចថាឱកាសហើយមានសេរីភាពរស់នៅក្នុងសុភមង្គលនៅកន្លែងណាដែលគេអាចមើលមុខប្រជាពលរដ្ឋបានប៉ុន្តែនៅប្រទេសកម្ពុជាសព្វថ្ងៃក្រោមការដឹកនាំរបស់លោកហ៊ុនសែនណាអ្នកណាក៏ដឹងដែរហើយពួកគាត់នៅជុំវិញលោកហ៊ុនសែនក៏ដឹងដែរគឺប្រជារាស្ត្រស្អប់អ្នកដឹកនាំសព្វថ្ងៃស្អប់លោកហ៊ុនសែនស្អប់របបផ្ដាច់ការស្អប់អំពើពុករលួយស្អប់ការបំផ្លិចបំផ្លាញជាតិស្អប់ការលក់ជាតិដោយលោកហ៊ុនសែនកំពុងតែធ្វើទីមួយខ្ញុំសូមអំពាវនាវដល់មនសិការស្នេហាជាតិរបស់ខ្មែរទាំងអស់មិនថានៅក្នុងគណៈបកណាគណៈបកណាទេក្នុងចម្រើនចិត្តរបស់កូនខ្មែរម្នាក់ៗគឺស្រឡាញ់ជាតិទាំងអស់ប៉ុន្តែយើងត្រូវតែធានាថាបងប្អូនទាំងអស់ពេលមករួមកម្លាំងជាមួយប្រជារាស្ត្រគឺបងប្អូននឹងមានសុវត្ថិភាពបងប្អូននឹងមានសេរីភាពសូមបងប្អូនដែលនៅក្នុងជួរគណៈបកប្រជាជនសព្វថ្ងៃនោះកុំទៅជាប់វាសនារបស់បងប្អូនជាមួយវាសនាហ៊ុនសែនហ៊ុនសែនគាត់ជាជនអក្រក់គាត់បានធ្វើអំពើអាក្រក់ច្រើនណាស់ក្នុងរយៈពេល33ឆ្នាំតាំងពីគាត់ឡើងកាន់អំណាចបន្តដោយយួនឈ្លានពាន33ឆ្នាំកន្លងមកហើយគឺតាំងពីផែនការកក5គាត់បានរៀបចំផែនការក5តាមបញ្ជារបស់យួនឲ្យខ្មែរទៅស្លាប់រាប់ម៉ឺនរាប់សែនអ្នកជួនមានគ្រុនចាញ់អត់បាយគេសម្លាប់ដូចជាបាត់អក្រឹតមិនខុសពីខ្មែរក្រហមធ្វើប្រមាណទេផែនការក5ដែលដឹកនាំដោយលោកហ៊ុនសែនទោះនេះគឺជាទោះអក្រឹតដែលយើងហៅថាបាត់អក្រឹតប្រឆាំងមនុស្សលោកអញ្ចឹងគឺគាត់មានទោះធ្ងន់ណាស់តាំងពីដើមមកព្រោះទៅក្រោយមកទៀតថ្មីនេះគាត់បានរួមចំណែកក្នុងការគប់ក្របបែកនៅមុខមន្ត្រីរដ្ឋសភាធ្វើឲ្យប្រជារាស្ត្រស្លាប់យ៉ាងច្រើនប្រពោះយ៉ាងច្រើនគាត់បានធ្វើរដ្ឋប្រហារសម្លាប់មេតបហ៊ុនសែនពេជ្ររាប់រយនាក់គាត់បាននៅពីក្រោយឃាតកម្មជាច្រើនអញ្ចឹងគាត់ច្បាស់ជាភ័យថាខ្លួនគាត់បាត់បង់អំណាចពេលណាគាត់នឹងប្រឈមមុខចំពោះតុលាការតឡាកាឯករាជ្យពេលណាគាត់បាត់បង់អំណាចប្រទេសយើងមានអធិបតេយ្យធិបតេយ្យយើងនឹងរៀបចំឲ្យមានតឡាកាឯករាជ្យគឺច្បាស់ជាកាត់ទោសលោកហ៊ុនសែនហើយហើយមិនមែនតែគាត់ត្រូវប្រឈមមុខចំពោះតឡាកានៅស្រុកខ្មែរតឡាកាអន្តរជាតិពីព្រោះអំពើអូក្រិតដែលគាត់បានប្រព្រឹត្តគឺជាបទអូក្រិតប្រឆាំងមនុស្សជាតិមនុស្សសិលោកគេត្រូវតែដឹកគាត់ទៅកាត់ទោសនៅចំពោះមុខតឡាកាអន្តរជាតិដូច្នេះគាត់ដាច់ខាតគាត់មិនព្រមចុះចេញពីតំណែងទេងាប់អីងាប់ទៅជាពិសេសជាតិយើងលិចលង់ជាតិយើងរលាយយ៉ាងណាគាត់លក់ស្រុកខ្មែរឲ្យទៅយួនឲ្យទៅចិនឲ្យគេកាត់ព្រំដែនទឹកដីយើងឲ្យទៅបរទេសបំផ្លាញប្រៃឈើប្រព្រឹត្តអំពើពុករលួយដល់ឆ្អឹងរាសខ្មែររហែនរហាមជាតិលិចលង់យ៉ាងណាគាត់អត់ខ្វល់ទេឲ្យតែគាត់បានលើកក្រែងអំណាចទៀតដើម្បីការពារសេរីភាពហើយនិងសុវត្ថិភាពរបស់គាត់កុំឲ្យគេយកគាត់ទៅកាត់ទោសអញ្ចឹងហើយបានខ្ញុំសូមអំពាវនាវទៅបងប្អូនជនរួមជាតិនៅក្នុងជួរគណៈបកប្រជាជនបងប្អូនមិនមែនជាជនអូក្រិតដោយហ៊ុនសែនទេបងប្អូនមិនត្រូវភ្ជាប់វាសនារបស់បងប្អូនជាមួយហ៊ុនសែនទេឲ្យគេកាត់ទោសហ៊ុនសែនថ្ងៃណាមួយទៅបងប្អូនអត់មានពាក់ព័ន្ធជាមួយហ៊ុនសែនដល់កម្រិតដែលគេត្រូវកាត់ទោសនោះទេដូច្នេះបងប្អូនគួរណាស់មករួមកម្លាំងជាមួយប្រជារាស្ត្រជាមួយអ្នកសាសនាជាតិដើម្បីរៀបចំប្រទេសយើងឡើងវិញឲ្យមានភាពស្អាតស្អំឲ្យមានភាពយុត្តិធម៌ហើយយើងស្ដារកិត្តិយសប្រទេសជាតិយើងលោកហ៊ុនសែនបានធ្វើអំពើអាក្រក់ច្រើនណាស់ថ្មីៗនេះគាត់ធ្វើឲ្យកិត្តិយសប្រទេសយើងអាប់អោនឃើញគេមើលងាយគេថាស្រុកយើងឯកប្រៃផ្សៃម្ល៉េះមិនមែនស្រុកខ្មែរប្រៃផ្សៃទេលោកហ៊ុនសែននេះប្រៃផ្សៃធ្វើឲ្យគេមើលងាយជាតិយើងថាជាតិយើងប្រៃផ្សៃជាតិយើងមិនមែនប្រៃផ្សៃទេជាតិយើងថ្លៃថ្នូរទេដូច្នេះសូមឲ្យបងប្អូនទាំងអស់យើងរួមកម្លាំងគ្នាស្ដារប្រទេសជាតិយើងឡើងវិញសង្គ្រោះជាតិយើងទាំងអស់គ្នាកុំលេងល្បែងជាមួយលោកហ៊ុនសែនលោកហ៊ុនសែនគាត់លេងល្បែងផ្ទាល់ខ្លួនការពារបនស័កគាត់គឺសវត្ថិភាពរបស់គាត់ដូច្នេះយើងមិនត្រូវភ្ជាប់វាសនារបស់យើងជាមួយលោកហ៊ុនសែនទេយើងមិនត្រូវស្លាប់ដោយសារលោកហ៊ុនសែនយើងមិនត្រូវស្លាប់ជំនួសលោកហ៊ុនសែនអរបាទអរគុណលោកសំរេសីឥឡូវនេះខ្ញុំមានអ្នកហៅចូលមកមរូពីភ្នំពេញលោកប៊ុនធឿនសូមអញ្ជើញចូលរួមជាមួយការផ្សាយយើងបាទបាទជំរាបសួរលោកពូចំណុចបន្ទាប់ហើយ
លោកប្រធានសំណងទីផងហើយជំរាបសួរបងប្អូនដែលនិយមតាមដានព័ត៌មានវិទ្យុអាស៊ីសេរីផងបាទបាទសូមអញ្ជើញលោកប៊ុនធឿនបាទថ្ងៃនេះខ្ញុំមិនចង់លើកសំណួរចង់សួរលោកប្រធានដែរតែមិនលោកពូជំរាបបាត់បានលើកសំណួរដែរខ្ញុំចង់និយាយហើយចង់សួរហើយហើយប៉ុន្តែឥឡូវខ្ញុំមានសំណួរបន្តិចទៀតចង់សួរលោកប្រធានគណៈរដ្ឋមន្ត្រីគាត់បានមានប្រសាសន៍ហើយថាគណៈបកសង្គ្រោះជាតិមិនអាចរស់ឡើងវិញទេដាក់ឧទាហរណ៍ថាលោកប្រធានអតុកយុរដ្ឋមន្ត្រីគាត់ឲ្យបង្កើតជាគណៈបកថ្មីតើគណៈបកអាចបង្កើតបានទេថាក្នុងឈ្មោះគណៈបកដែលចលនាសង្គ្រោះជាតិតើអាចបង្កើតបានទេបើសិនជាអាចតើលោកប្រធានគណៈកម្មការហ្នឹងអាចឈរឈ្មោះជាប្រធានបកដដែលទេមិនខ្ញុំបានស្ដាប់លោកប្រធានគាត់ប្រកាសមករបស់គាត់ដែរហើយខ្ញុំចង់សួរសំណួរហ្នឹងតើចលនាសង្គ្រោះជាតិហ្នឹងអាចបង្កើតជាបកបានទេឧទាហរណ៍បើលោកហ៊ុនសែនបើលោកនាយករដ្ឋមន្ត្រីគាត់ព្រមឲ្យបង្កើតបកថ្មីបាទចង់សួរលោកប្រធានអរគុណលោកប៊ុនធឿនសូមជួយលោកសំរងស៊ីឆ្លើយសំណួរបាទអត់តតែសោះដាច់ខាតគឺត្រូវមានតែគណៈបកសង្គ្រោះជាតិមួយគត់ដូចខ្ញុំនិយាយអបាញ់មិញចលនាសង្គ្រោះជាតិគ្រាន់តែមានបំណងបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតខាងមុខមិនមែនចលនាទៅបង្កើតគណៈបកទេគឺចលនាធ្វើការបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិហើយពេលណាគណៈបកសង្គ្រោះជាតិរស់ឡើងវិញមានសិទ្ធិធ្វើសកម្មភាពដូចមុនជាពិសេសចូលរួមក្នុងការបោះឆ្នោតយើងត្រូវទៅរួមកម្លាំងគ្នាជុំវិញគណៈបក្សសង្គ្រោះជាតិតែមួយគត់ដែលមានលោកប្រធានកឹមសុខាជាប្រធានហើយខ្ញុំធ្វើជាសមាជិកសាមញ្ញនៅក្រៅប្រទេសអ្នកគ្រប់គ្រងពីក្រៅមិនបញ្ហាទេធ្វើម៉េចឲ្យតែគណៈបក្សសង្គ្រោះជាតិឈ្នះនៅក្នុងប្រទេសដើម្បីសង្គ្រោះជាតិយើងឲ្យទាន់តែបានហើយកុំលេងល្បែងដែលលោកហ៊ុនសែនចង់ឲ្យយើងលេងចាំឲ្យយើងទៅបង្កើតគណៈបកថ្មីឯណាឯណីអត់ទេអត់មានបង្កើតគណៈបកថ្មីទេនៅជុំវិញគណៈបកសង្គ្រោះជាតិតែឥឡូវដោយសារគណៈបកសង្គ្រោះជាតិគាំងដោយសារគេចាប់លោកប្រធានក្រុមសខាដាក់ពន្ធនាគារដោយសារគេរំលាយគណៈបកយើងរំលាយតែលើក្រដាស់ក៏មិនពិតតែវាធ្វើឲ្យយើងជួបការលំបាកខ្លះដែរគេដកតំណែងពីអ្នកដឹកនាំគណៈបក្សសង្គ្រោះជាតិទាំងអស់ដែលមានតំណែងជាអ្នកតំណាងរាស្ត្រ55រូបគេដកតំណែងទាំងអស់ជនក្រុមប្រឹក្សាឃុំសង្កាត់មានតាមេឃុំចៅសង្កាត់ជាង 5,000 អ្នកដែលទើបតែជាប់ឆ្នោតកាលពីខែមិថុនាឆ្នាំទៅនេះគេដកតំណែងទាំងអស់គេដេញចាប់គេតាមធ្វើបាបគេបង្ខិតបង្ខំឲ្យបញ្ចុះបញ្ចូលដូច្នេះគណៈបក្សជាគណៈបក្សពេលនេះមិនអាចធ្វើការបានទេដូចជាជាប់គាំងតែយើងត្រូវបង្កើតចលនាដើម្បីជួយគណៈបកជំរុញគណៈបកឲ្យមានជីវិតឡើងវិញឲ្យមានសន្ទុះឡើងវិញដើម្បីឲ្យគណៈបកនេះចូលរួមក្នុងការបោះឆ្នោតដឹកនាំដោយលោកប្រធានក្រុមសុខាហើយជួយឲ្យគណៈបកសង្គ្រោះជាតិទទួលជ័យជំនះបំណងរបស់ខ្ញុំមានតែប៉ុណ្្នឹងហើយបំណងចលនាសង្គ្រោះជាតិក៏មានតែប៉ុណ្្នឹងពេលណាយើងបានសម្រេចបំណងនឹងហើយគឺចលនាសង្គ្រោះជាតិចាប់ហើយបេសកកម្មទួលនីតិការងាររបស់ចលនាសង្គ្រោះជាតិចាប់យើងវិលត្រឡប់មកគណៈបកវិញទាំងអស់យើងជួយជោគជួយចៅគណៈបកឲ្យគណៈបកសង្គ្រោះជាតិទទួលជ័យជំនះដើម្បីសង្គ្រោះជាតិយើងឲ្យទាន់តែបានបាទលោកសំរេងស៊ីធ្លាប់ប្រកាសជំហរនេះប្រមាណដងហើយហើយខ្ញុំសង្ឃឹមថាលោកប៊ុនធឿននឹងបានយល់ច្បាស់អំពីជំហររបស់លោកសំរេងស៊ីនេះគឺថាចលនាសង្គ្រោះជាតិនេះនឹងគ្មានពេលណាមួយคลายទៅជាគណៈបកឡើយហើយគ្មានពេលណាមួយលោកសំរេងស៊ីទៅប្រជែងធ្វើប្រធានគណៈបកជាមួយលោកកឹមសុខាទេតកតងទៅនឹងរឿងដតីទៀតលោកសំរេងស៊ីបានប្រកាសថាការដែលបង្កើតចលនានេះឡើងគឺថាចង់ឲ្យមានអ្នកគ្រប់គ្រងនឹងចូលរួមទាំងស្មារតីទេមិនបាច់ប្រកាសខ្លួនទៅជាសមាជិកនៃចលនានេះមិនមានការលើកស្លាកសញ្ញាមិនមានទីស្នាក់ការអីនៅភ្នំពេញទេហើយមេដឹកនាំទាំងប្រមាណរបស់ចលនានេះគឺមានតែជានិមិត្តរូបទេហើយដោយធ្វើបែបនេះលោកសំរងស៊ីបានប្រកាសថាលោកសង្ឃឹមថានឹងគេមិនអាចមករំលាយបានគេនឹងមិនអាចមកចាប់ចងពលឹងគេមិនអាចមកចាប់ចងស្មារតីនឹងបានទេក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះនៅតែមានការព្រួយបារម្ភលោកសំរងស៊ី
ៀបហើយនៅឯទីតាំងឯឃុំអូចាដែលមានអតីតមេឃុំរូបស្រស់របស់គណៈបកសង្គ្រោះជាតិនេះគឺមេឃុំរូបស្រស់ហ្នឹងគឺកញ្ញាស៊ីនរ៉ូសេតហ្នឹងថ្មីថ្មីនេះមានការចោទប្រកាន់អំពីដៃគូដ៏ឆ្នើមរបស់នាងគឺលោកឈៀងវុនដែលជាសមាជិកសភានៃគណៈបកប្រជាជនកម្ពុជានឹងថានៅពេលដែលនាងអស់តំណែងមេឃុំរូបស្រស់អស់តំណែងហើយទៅបើកហាងលក់ម្ហូបនឹងហើយអ្នកដែលទៅចូលរួមនឹងសុទ្ធតែជាឧទាមហើយឧទាមនឹងប្រហែលជាលោកសម្ដៅថាក្រមពីព្រោះគេចោទថាចលនាសង្គ្រោះជាតិនឹងគឺថាជាក្រមឧទាមដូច្នេះគឺមានការចោទប្រកាន់បណ្ដាបណ្ដាហើយរហូតដល់ថ្ងៃនេះនាងរ៉ូសេតឃើញគេផ្សាយនៅក្នុងបណ្ដាញសង្គម Facebook ថានាងបានលើកផ្លាកមួយទៀតថាហាងមហោបរបស់នាងគឺថាទទួលអតិថិជនគ្រប់ប្រភេទលើកលែងតែឧទាមជនដូច្នេះចង់ឬមិនចង់ធ្វើត្បិតតែលោកប្រកាសថាគេចូលរួមតែស្មារតីតែវិក្នុងឌួងចិត្តហើយគេមិនអាចមកចាប់ចងឌួងចិត្តអីក៏ដោយចុះសូម្បីតែអ្នកទាំងគួយញ៉ាំបាយនៅកន្លែងកញ្ញាស៊ីនរ៉ូសេតហ្នឹងគេចោទថាជាក្រុមឧទាមតែលោកធ្វើយ៉ាងណាដើម្បីជៀសវាងបានដើម្បីកុំឲ្យគេចោទបានលោកមានសំណូមពរបែបណាមានការផ្ដល់មតិយោបល់បែបណាដែរដើម្បីកុំឲ្យអាជ្ញាធរចោទបានបាទគេចោទគេនៅតែចោទអញ្ចឹងយើងធ្វើអីក៏គេចោទដែរតរាបណាយើងមិនគ្រប់គ្រងអំណាចផ្ដាច់ការតរាបណាយើងមិនគ្រប់គ្រងអំពើពុករលួយតរាបណាយើងមិនគ្រប់គ្រងអំពើអយុត្តិធម៌ការធ្វើបាបរាសនិងការបំភ្លេចបំផ្លាញជាតិគឺគេចាត់ទុកយើងជាខ្មាំងហើយដូចសម័យខ្មែរក្រហមអញ្ចឹងអ្នកណាមិនគ្រប់គ្រងខ្មែរក្រហមអ្នកណារងគ្រោះពីខ្មែរក្រហមហើយមើលហ៊ានតែតវ៉ាតែបន្តិចបន្តួចសូម្បីតែមានគំនិតប្រឆាំងនឹងខ្មែរក្រហមខ្មែរក្រហមចាត់ទុកថាយើងជាឧទាមហើយដូច្នេះកុំទៅចាក់អារម្មណ៍កុំទៅខ្វល់គេចាក់យើងថាម៉េចថាម៉េចគេចោទយើងថាម៉េចថាម៉េចស្រាក់ចិត្តគេចោទប៉ុន្តែសម្រាប់យើងយើងត្រូវរៀបចំសកម្មភាពដើម្បីនាំមកនឹងការផ្លាស់ប្ដូរយើងត្រូវតែបន្តការងារដែលគណៈបក្សសង្គ្រោះជាតិបានចាប់ផ្ដើមបំពេញប៉ុន្តែឥឡូវគេធ្វើឲ្យគណៈបក្សសង្គ្រោះជាតិកៀងយើងមិនអាចនៅអោបដៃយើងមិនអាចនៅស្ងៀមទេយើងត្រូវរកយុទ្ធសាស្ត្រយុទ្ធវិធីដើម្បីបន្តការងាររបស់យើងតទៅទៀតដើម្បីនាំមកនឹងការផ្លាស់ប្ដូរនេះការងារផែនការសកម្មភាពទាំង5យ៉ាងដែលខ្ញុំបានរៀបរាប់ថាចលនាសង្គមជាតិនឹងធ្វើដោយមិនចាំបាច់ចេញមុខទេមិនចាំបាច់យើងទៅប្រកាសថាយើងជាសមាជិកចលនាអត់មានសមាជិកទេចលនាសង្គ្រោះជាតិត្រង់តែជាឧត្តមគតិស្នេហាជាតិត្រង់តែជាស្មារតីប្រយុទ្ធដែលមាននៅក្នុងឌួងចិត្តរបស់យើងដូច្នេះយើងនឹងចូលរួមក្នុងសកម្មភាពទាំង5យ៉ាងដែលចលនាសង្គ្រោះជាតិនឹងអំពាវនាវឲ្យបងប្អូនចូលរួមតាមរូបភាពណាមួយតាមអ្វីដែលធ្វើទៅបានហើយមានសកម្មភាពខ្លះដែលគណៈបកមិនអាចធ្វើទៅបានទេគេរំលាយគណៈបកឥឡូវនេះគេតាមដានគ្រប់សពគ្រប់បែបដូច្នេះគណៈបកយើងទុកមួយអលើសិនណាពេលដែលគេនៅរំលាយគណៈបកគេនៅគៀបសង្កត់នៅឡោមគាត់ហោមគាត់គណៈបកយើងទុកគណៈបកមួយអលើសិនណាតែយើងក្នុងនាមជាចលនាក្នុងស្មារតីជាចលនាយើងត្រូវតែបំផុសបំផុលទឹកចិត្តប្រជារាស្ត្រឲ្យងើបឈរយើងមិនអាចនៅស្ងៀមបានទេទី1យើងត្រូវមានតំណែងតំណងជាមួយខ្មែរគ្រប់មជ្ឈដ្ឋានទី2យើងត្រូវតែពន្យល់អំពីបបហេតុជាតិបបហេតុសង្គ្រោះជាតិទី3យើងត្រូវតែបញ្ចុះបញ្ចោលឲ្យបងប្អូនយល់ឲ្យច្បាស់ហើយគ្រប់គ្រងហើយទី4យើងនឹងបំផុសបំផុលឲ្យបងប្អូនងើបឈរដោយអហិង្សាដោយសន្តិវិធីឲ្យធ្វើជាបាតកម្មឲ្យធ្វើជាកុតកម្មឲ្យចូលក្នុងយុទ្ធនាការមិនសហការជាមួយរដ្ឋអំណាចរដ្ឋអំណាចផ្ដាច់ការពុករលួយដែលចង់ឲ្យយើងធ្វើអីឬមួយសង្ឃឹមថាយើងធ្វើអីធ្វើតាមគេយើងកុំធ្វើតាមនឹងទីយើងដកបទពិសោធន៍ពីចលនាអហិង្សាដែលបានសម្រេចគោលដៅរបស់ខ្លួនតាំងពីលោកមហាត្មាហ្គាន់ឌីនៅប្រទេសឥណ្ឌាលោកណេលសុនមែនដេឡានៅអាហ្វ្រិកខាងត្បូងលោកម៉ាទីនលូធើគីងនៅសហរដ្ឋអាមេរិកគឺកម្លាំងប្រជារាស្ត្រងើបឈរតវ៉ាដោយសន្តិវិធីធ្វើឲ្យអំណាចផ្ដាច់ការថយធ្វើឲ្យពួកជនផ្ដាច់ការចុះចេញពីតំណែងដោយសន្តិវិធីនឹងហើយ
អ្វីដែលគណៈបកឥឡូវជាប់ទាំងមិនអាចធ្វើបានចលនានឹងធ្វើចលនានឹងបង្ខំបំផុសទឹកចិត្តប្រជារាស្ត្រឲ្យងើបឈរឲ្យតវ៉ាតាមគ្រប់រូបភាពហើយរហូតទៅបង្ខំបំផុសទឹកចិត្តកងកម្លាំងប្រដាប់អាវុធទាហានបងប្អូនជានាយទាហានជាពលទាហានជានគរបាលបងប្អូនជាខ្មែរដែរយើងសូមអំពាវនាវសូមឲ្យបងប្អូនក្នុងជួរកងកម្លាំងប្រដាប់អាវុធកុំស្ដាប់បញ្ជាជនផ្ដាច់ការបើជនផ្ដាច់ការបញ្ជាឲ្យសម្លាប់ប្រជារាស្ត្រខ្មែរស្រោតត្រង់មានកំភ្លើងយកកំភ្លើងនោះទៅបាញ់ប្រហារបាញ់សម្លាប់ប្រជារាស្ត្រដោយថាយើងធ្វើបាតកម្មយើងធ្វើកុតកម្មដោយសន្តិវិធីបើជនផ្ដាច់ការបញ្ជាឲ្យបាញ់សម្លាប់បងប្អូនប្រជារាស្ត្រស្រោតត្រង់សូមកុំឲ្យពលទាហានកូនទាហាននគរបាល PM អីហ្នឹងបាញ់សម្លាប់ប្រជារាស្ត្រយើងធ្វើចលនាបែបហ្នឹងឲ្យអំណាចផ្ដាច់ការគឺធ្លាក់ហើយពេលណាកងកម្លាំងប្រដាប់អាវុធមិនស្ដាប់បញ្ជាឲ្យបាញ់សម្លាប់ប្រជារាស្ត្រគឺប្រជារាស្ត្រងើបឈរកាន់តែខ្លាំងឡើងខ្លាំងឡើងហើយរបបផ្ដាច់ការនឹងដួលរលំពេលនោះដោយសន្តិវិធីបាទអរគុណលោកសំរិទ្ធីឥឡូវនេះមានសំណួរយ៉ាងខ្លីមួយពីលោកស្នាពីខេត្តព្រៃវែងបាទសូមអញ្ជើញលោកស្នាយ៉ាងខ្លីជាទីបំផុតពេលវេលាអស់ហើយបាទបាទពីសួរបងតែខ្ញុំចង់សួរថាគណៈបង្គោលជាតិអាចបើកឡើងវិញបានទេនៅតែថ្ងៃតែបើអត់មានគណៈបកហ្នឹងខ្ញុំយល់បងប្អូនខ្ញុំគេថានឹងទៅបោះឆ្នោតធ្វើអីផងបាទអរគុណលោកស្នាលោកមានសង្ឃឹមទេលោកសំរងស៊ីថាចលនានេះអាចនឹងធ្វើឲ្យសង្គ្រោះជាតិរស់ឡើងវិញចូលរួមការបោះឆ្នោតខ្ញុំជឿ 100% ឆ្នាំ2018នេះគឺជាឆ្នាំប្រាច់ប្រោះយើងត្រូវតែរៀបចំចលនានេះឲ្យខ្លាំងចលនានេះគឺចលនាប្រជារាស្ត្រខ្មែរទាំងមូលទាមទារឲ្យមានការផ្លាស់ប្ដូរឲ្យប្រជារាស្ត្រខ្មែរមានសេរីភាពឲ្យមានយុត្តិធម៌ក្នុងសង្គមរបស់យើងទាំងអស់គ្នាអញ្ចឹងហើយកុំឲ្យជាតិយើងលិចលង់កុំឲ្យជាតិយើងត្រូវគេលក់ខ្ទេចខ្ទីអស់បងប្អូនឃើញទេចិនយួនអីចូលមកពេញទឹកពេញដីខ្មែរយើងមិនអាចរស់នៅលើទឹកដីកំណត់របស់យើងបង្ខំចិត្តចាក់ចេញទៅធ្វើជាពលករចំណាក់ស្រុករាប់លានអ្នកពេលនោះបរទេសចូលមកពេញទឹកពេញដីនៅស្រុកយើងជាតិយើងរលាយហើយបងប្អូនបើយើងមិនងើបឈរបើយើងមិនចាក់ដៃគ្នាបើយើងមិននាំមកនូវការផ្លាស់ប្ដូរឲ្យតរទៅបាននៅឆ្នាំ2018នេះជាតិយើងរលាយហើយអញ្ចឹងបាទខ្ញុំសូមអំពាវនាវដល់កូនខ្មែរទាំងអស់ដែលមានឈាមជ័រជាខ្មែរដែលមានព្រលឹងជាខ្មែរគ្រប់មជ្ឈដ្ឋានគ្រប់មាននេការទាំងអស់ត្រូវតែចាក់ដៃគ្នាងើបឈរតវ៉ាដើម្បីនាំមកនូវការផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរនេះមានតែគណៈបក្សសង្គ្រោះជាតិមួយគត់ដែលអាចនាំមកនូវការផ្លាស់ប្ដូរបំណងចលនាគឺធ្វើឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញមានលោកគឹមសុខាជាប្រធាននៃគណៈបក្សហ្នឹងគណៈបក្សហ្នឹងចូលរួមការបោះឆ្នោតពេលណាគណៈបក្សហ្នឹងនឹងទទួលជ័យជំនះជាពំខានបាទខ្ញុំបាទសូមអរគុណលោកសំរងស៊ីជាថ្មីម្ដងទៀតដែលបានឆ្លៀតឱកាសមកចូលរួមក្នុងការផ្សាយផ្ទាល់របស់យើងពីក្រុងប៉ារីជាមួយការផ្សាយរបស់យើងនាវេលានេះបាទខ្ញុំបាទសូមជម្រាបលាលោកតែត្រឹមនេះបាទជម្រាបលាអរគុណបាទបាទលោកនៅនឹងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អេស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជុនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអេស៊ីសេរីសូមជូនពរលោកនៅនឹងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណហើយនឹងសូមជម្រាបលារីករាយសុខស代